บองเอ๋ยบองเฮ็ดไออนุสาวรีย์យើងច្រើនណាស់មិនដាច់ចិត្តទៅលឿនបែបនេះហេតុអីគេមិនយកយើងទៅទាំងពីរនាក់តែម្ដងទៅនៅល្ងាចម៉ោង 6:30 នាទីថ្ងៃទី4ខែកុម្ភៈឆ្នាំ2023សូមចូលរួមរំលែកទុក្ខជាមួយក្រុមគ្រួសារនៃសពអនុសនីតោជឹមផនិតអតីតនិស្សិតនាយទាហានតបជើងគោកចំនួនទី9បម្រើការនៅកងការពារព្រំដែនគោកលេខ403ដែលបានទទួលមរណភាពដោយគ្រោះថ្នាក់ចរាចរណ៍ការទទួលមរណភាពរបស់អនុសនីតោជឹមផនិតគឺជាការបាត់បង់ធនធានមនុស្សមួយរូបដែលបានខិតខំប្រឹងប្រែងលះបង់កម្លាំងកាយចិត្តក៏ដូចជាពេលវេលាក្នុងការបំពេញកិច្ចការជូនមាតុភូមិជាក់ស្ដែងបើតាមការបង្ហោះពីនារីជាគូស្នេហ៍ដែលមានគណនី Facebook ឈ្មោះថាជីវីបានមានការរៀបរាប់ទាំងក្តីអាឡោះអាឡ័យជាទីបំផុតថាបងអើយបងហេតុអីអនុសាវរីយ៍យើងច្រើនណាស់មិនដាច់ចិត្តទៅលឿនបែបនេះយើងខំតស៊ូស្រឡាញ់គ្នាតាំងពីនៅក្មេងរៀងខ្លួនស្រឡាញ់គ្នាតាំងពីថ្ងៃទី12ខែ12ឆ្នាំ2014រហូតមកដល់ឥឡូវ8ឆ្នាំជាងហើយបងហើយគោលបំណងយើងចិត្តបានសម្រេចហើយយើងនិយាយជាមួយគ្នាថា2ខែទៀតបានជួបគ្នាហើយអូនមកលេងផ្ទះចាំទៅធ្វើអីហូបជាមួយគ្នានៅបន្ទីបងនិយាយថានឹកអូនណាស់ចង់អោបអូនខ្លាំងឲ្យបាត់នឹកតែពេលនេះបងទៅចាល់អូនហើយយើងមិនទាន់បានជួបគ្នាផងបងទៅចាល់អូនហើយទៅគ្មានថ្ងៃវិលវិញឡើយឲ្យខ្ញុំធ្វើចិត្តមិនដាច់បានមនុស្សទៅតែនិយាយហើយឈប់និយាយម៉ោង5ល្ងាចបងថាចាំពេលយប់ទេមកអូនទៀតតែម៉ោង6កន្លះបែរជាគេនិយាយថាបងស្លាប់ទៅហើយឲ្យខ្ញុំទទួលយ៉ាងម៉េចបានមនុស្សស្រឡាញ់ខ្វះគ្នាមិនបានទេហេតុអីឲ្យអូនធ្វើចិត្តយ៉ាងម៉េចបានបងអើយបងនិយាយថាចាំបន្តិចទៀតណាអូនយើងនឹងរៀបការជាមួយគ្នាទ្រាំបន្តិចសិនណាយើងនិយាយជាមួយគ្នាថាយើងនឹងចាប់ផ្ដើមសន្សំលុយជាមួយគ្នាចាប់ពីខែក្រោយទៅសន្សំទុកពីនេះឲ្យហើយពេលយើងរៀបការមានលុយសល់ខ្លះតែពេលនេះចាប់អស់ហើយជីវិតខ្ញុំទាំងពីរហេតុអីមកជួបរឿងបែបនេះហេតុអីគេពង្រត់យើងទុកមួយឲ្យរស់ធ្វើអីគេមិនយកទៅទាំងពីរតែម្ដងទៅខ្ញុំពិបាកចិត្តខ្លាំងណាស់លោកអើយសូមឲ្យបងទៅកាន់ឋានដែលស្ងប់សុខណាបងបើមានចិត្តក្រោយសូមឲ្យយើងបានកើតជាប្តីប្រពន្ធគ្នាដល់ចាស់កោងខ្នងណាម្ចាស់បេះដូងអូនអើយមួយជាតិនេះអូនមិនអាចលុបរូបបងចេញពីបេះដូងអូនបានទេបងអើយងើបមកវិញមកខ្ញុំរស់នៅគ្មានបងពិតជាពិបាកណាស់ចឹមផានិតខ្ញុំដេកយល់សុបិនតើមែនទេវាមិនមែនជាការពិតទេខ្ញុំគិតថាខ្ញុំដេកយល់សុបិនទេរូបថតខ្ញុំស្រឡាញ់ណាស់ដាក់តាមកាបូបធ្វើការរហូតខ្ញុំសូមយកទៅកុបពីមួយសន្លឹកទៀតក៏អត់ឲ្យដែរឲ្យខ្ញុំយករូបនឹងមួយសន្លឹកផ្សេងទៀតទៅកុបពីទៅរូបមួយនេះគាត់អត់ឲ្យយកទៅវិញទេហេតុអីបងទៅលឿនយ៉ាងនេះរូបថតនឹងគឺជារូបភាពដែលបងមានក្តីសុខបំផុតដែលអូននៅក្បែរបងអូនថតរូបឲ្យបងបងសើចស្អាតណាស់សើចស្រស់ណាស់បងស្លាប់ទៅក៏នៅតែស្អាតដូចរូបរាងបងនៅស្អាតទាំងអស់មិនគួរទេបងអើយទឹកភ្នែកអូនហូរហើយ